Hello អ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញអំពីការរំលាយអាវុធហើយនិងការអវុធអញ្ចឹងដំបូងយើងទៅរំលាយអាវុធអញ្ចឹងចូលមកកន្លែងឲ្យបានយើងមកហើយយកខាងស្ដាំដៃនេះselect វាម្ដងឲ្យវាអីវ៉ាន់ដែរបងនេះវាស្ថិតនៅខាងលើហើយយកប៊ូតុងទី3នេះអញ្ចឹងយើងអាច select ចង់លក់ item មួយណាក៏បានអញ្ចឹងឥឡូវខ្ញុំចង់លក់អានេះរំលាយនឹងចោលអានេះហើយនឹងអានេះ82នេះខ្ញុំចង់រំលាយទឹក4ហ្នឹងអញ្ចឹងបន្ទាប់ពីយើង select ហើយយើងចុចរំលាយមកយើងចុចខាងនេះទៀតមកអញ្ចឹងវារំលាយបានហើយតើតើទៅនឹងការអាប់យើងត្រូវតម្រូវឲ្យមានខ្យងនេះដើម្បីយើងបានអាប់ឲ្យវាឡើង power ខ្ពស់ចាឥឡូវខ្ញុំផលិតខ្យងហ្នឹងបាន5អញ្ចឹងខ្ញុំចេញមកវិញចូលមកផ្លាស់ទី2ហើយយើងចូលមកអាប់ចាឥឡូវខ្ញុំចង់អាប់ដៃចឹងខ្ញុំ select អាប់ចឹងយើងមើលខាងឆ្វេងដៃនេះតែនឹងវាមាន1 2 3 4មាន4អញ្ចឹងយើងដាក់ខ្យងយើងចំនួន4ទៅចាឥឡូវខ្ញុំដាក់4ហើយចាំយើង select ចុច stone របស់យើងអញ្ចឹងstone វាប្រើឲ្យប៉ុណ្នេះខ្យងខ្ញុំប្រើ4ហើយយើងចុច up មកចឹងវាឡើងពណ៌មាសទាំងអស់បើកាលណាយើងដាក់ខ្យងបើយើងអត់ដាក់ទេគឺវាអត់ឡើងពណ៌មាសទេហើយត្រឡប់មកវិញអញ្ចឹងពេលយើងអាប់អញ្ចឹងគឺ item យើងគឺឡើងពណ៌មាសទាំងអស់ចេះហ្មងអញ្ចឹងវីដេអូមានប៉ុណ្្នឹងទេ